រឿងការជាប់ចម្ពាក់ណាខ្ញុំមានលោកតាម្នាក់ធ្លាប់ទីហើយដឹងទេផលិតបាត់ឯងថ្មកោលោកតាម្នាក់ហ្នឹងគាត់នៅរស់ហ្នឹងក៏ខ្ចីអង្គគេខ្ចីអង្គគេពីកំប៉ុងណាណាចៃអង្គនេះដល់ខ្ចីអញ្ចឹងទៅគាត់ទីបស្លាប់ហ្នឹងគាត់នឹកឃើញណាបងគាត់នឹកឃើញអាត្មាអញខ្ចីអង្គគេមិនតាន់សងគេផងណែអាចិតទីបស្លាប់ហ្នឹងនឹកឃើញអញ្ចឹងក៏ធ្វើឲ្យជីវ័នអាចិតទីបស្លាប់ហ្នឹងបដិសន្ធិកើតជាសត្វមន់ណាញោមកើតជាកូនមន់នៅក្នុងផ្ទះចពាក់អង្គគេហ្នឹងបើកើតជាកូនមន់ហ្នឹងអញ្ចឹងឯងបានយើងមើលណាពេលដែលចាស់ក៏ទីបស្លាប់មើលតាណាក៏ចងវាំងននព្រះក៏ចងប្របត់ព្រះគាត់សោតធัวគាត់មិនឲ្យកូនមកញ៉េញ៉ៃល្អូរតំអីលោះនេះលោះអីពេញនឹងទេគាត់ឲ្យលោកមុនលោកសោតធัวអាចារ្យសោតធัวទាំងព្រឹកទាំងល្ងាចដើម្បីកុំឲ្យចិត្តទាំងវាជាប់ចម្ពាក់ដោយរឿងមិនអញ្ចឹងដល់ឡពេលគាត់នឹកឃើញរឿងចពាក់អង្គគេនោះអញចពាក់អង្គទៀះណោទៀះលោកសេដ្ឋីឯណោចពាក់អញ្ចឹងស្លាប់ទៅបានកើតជាកូនមន់នៅទៀះហ្នឹងហើយកូនមន់ហ្នឹងពេលដែលវាធំឡើងហ្នឹងវានឹកឃើញបងវានឹកឃើញតែអញចពាក់អង្គទៀះហ្នឹងអញ្ចឹងទៅមន់ហ្នឹងកើតជាកូនមន់ហ្នឹងធំឡើងคล้ายជាមន់កោកคล้ายជាមន់កោកហ្នឹងខ្លាំងណាស់នឹកឃើញតែអាត្មាអញនឹងត្រូវស៊ីបានច្រើនអញត្រូវហាត់ប្រាណឲ្យខ្លាំងក្លាដើម្បីជុលយកលុយទិញកសងលោកសទ្ធិទាំងវិញណែមន់ហ្នឹងគិតឃើញអញ្ចឹងណាដល់អញ្ចឹងទៅមន់ហ្នឹងក៏ធំឡើងហ្នឹងខ្លាំងហើយញោមគេយកទៅជុលកន្លែងណាក៏ឈ្នះគេដែរឈ្នះគេនៅមានកម្លាំងណាបើជុលរាប់ឆ្នាំញោមជុលដល់ទៅចាស់ទៅជុលលែងឈ្នះញោមចូលលេខណាគេចាក់ត្រូវប្រមាណខ្នាយងាប់ដល់ងាប់ទៀតនឹងងាប់ហ្នឹងគេលេងសិតតែឃើញកបីឃើញមេកបីហ្នឹងវានៅពីមុខហ្នឹងឃើញមេកបីហ្នឹងក៏អាចិតហ្នឹងជីវ័នអាចិតហ្នឹងតោងថាអញឃើញកបីហ្នឹងវាមានតែឃើញតែកបីហ្នឹងជីវ័នអាចិតតោងទៅចាប់បរិសន្ធិកើតទៅជាកូនកបីបើកូនកបីកើតជាកូនកបីហ្នឹងកើគឺជាកបីលោកសទ្ធិនឹងទៀតបងជាកបីម្ចាស់បំណុលនឹងតដែលណាហើយសងអត់រួចទេណាតែជាកំណើតជាមន់ហ្នឹងអង្គហ្នឹងវាធ្វើណាធ្វើមកក្របហ្នឹងឡើងរាប់តោនអញ្ចឹងទៅរាប់គីឡូអញ្ចឹងទៅបងហើយចពាក់គេពីវាកំប៉ុងសោះញោមគិតមើលណាហើយក្នុងកំណើតជាមន់សងគេមិនរួចទេណាបងហើយទៅជុលឲ្យគេហើយនៅតែបានកម្រៃយកមកសងមិនរួចទៀតណាហើយដល់ទៅអញ្ចឹងទៅក៏បរិសន្ធិនឹងចាប់កំណើកើតក្នុងកូនកបីកូននឹងក្របីទៀះលោកសទ្ធិនឹងពេលដែលកបីនឹងកើតមកញោមកបីឈ្មោលនឹងកូននឹងធំឡើងខ្លាំងណាជុលធ្វើការងារអស់ប្រទេសអស់ធ្វើស្រែអស់សពគ្រប់បែបយ៉ាងទាំងអស់ឲ្យតែគេប្រើគឺកបីនឹងគឺអត់ចតោះទេម្ចាស់នឹងស្រួលប្រើណាដោយនឹកឃើញថាអាត្មាអញនឹងត្រូវអស់ទាញកម្លាំងនេះដើម្បីសងបំណុលដែលអាត្មាអញឆ្ពាក់អង្គគេចំពាក់អង្គលោកសទ្ធិពេលដែលអស់ទៅញោមថ្ងៃមួយលោកសទ្ធិនឹងក៏ដល់ថ្ងៃក៏រៀបការកូនណាហ្នឹងហើយរៀបការកូនមើលទៅវាតែងគេវាអស់លុយច្រើនបោះឯងមាននាំគ្នាអាកកបីហ្នឹងញោម
អាកកបីនឹងសម្លាប់ធ្វើពិធីជប់លៀងណាមង្គលការហ្នឹងដល់ពេលកបីហ្នឹងវាទីបនឹងស្លាប់ហ្នឹងណាពេលទៅដាច់ទាំងហើមហ្នឹងវាឃើញណោះអ្នកក្រមួយណោះនៅដើរមកពីមុខកបីហ្នឹងឃើញបរិសន្ធិអញ្ចឹងទៅក៏ទៅកើតនៅក្នុងកំណើតប្រពន្ធលោកអ្នកក្រហ្នឹងញោមអាហ្នឹងបាន3ជាតិហើយញោមណាមន់មួយជាតិកបីអីគេមន់ហើយកបីបើកបីមួយជាតិទៀតបរិសន្ធិទៅកើតទៅកូនអ្នកក្រីក្រហ្នឹងបើកើតទៅកូនក្នុងពោះអ្នកក្រីក្រហ្នឹងដល់ទៅកើតមកនឹងឯងនៅពីតូចហ្នឹងចេះនិយាយថាប្រាប់ម៉ែប្រាប់ឪថាម៉ែខ្ញុំជពាក់អង្គផ្ទះលោកនោះពី3កំប៉ុងខ្ញុំសុំអង្គម៉ែឯងពីកំប៉ុងយកទៅសងគេនិយាយលេងក៏និយាយមែនថានិយាយមែនខ្ញុំជពាក់អង្គគេតាំងពីប្រមាណជាតិមុននោះនិយាយប្រាប់ហោហែតាមរឿងនឹងមកម្ដាយឪពុកអាណិតបងអាណិតកូនណាបើអញ្ចឹងទេម៉ាម៉ែហើយនឹងឪនឹងតាហ្នឹងទូលអង្គយកទៅមកទៅទៅហ្មងណាដាក់មកទៅយកទៅហ្មងទៅជពាក់ពីកំប៉ុងសងមកទៅបានយកទៅសងលោកសទ្ធិនឹងវិញទៅបើសង្វេចតក់ស្លុតប៉ុណ្ណាណារួចបំណុលគេហ្នឹងអាក្នុងកំណើតជាមនុស្សដោយសាររឿងអីញាតិញោមដឹងទេរឿងជពាក់គេណាញោមណារឿងលុយវត្តហ្នឹងមួយណាប្រយ័ត្នសងរួចបើអារឿងខ្ចីគេមិនសងគេហ្នឹងមួយទៀតដឹងហើយតែបើយើងថាខ្ញុំនឹងសងតែខ្ញុំសងម្ដងតិចបើថាបោកគេកុហកគេភូតផលគេកេងប្រវាញ់គេអានេះនិយាយតាមធម៌ណាបើទៅហើយជពាក់គេដូចអារឿងមន់មិញអញ្ចឹងបើនិយាយសងគេទេបើនឹងជាតិណាសងរួចចុងកាលអ្នកខ្លះអាត្មាឃើញជពាក់គេច្រើនសម្លាប់ខ្លួនមានអីហើយយើងគិតមើលទៅណាសងណាតើបើកូនសងអីទេណាតើបើកូនអត់សងញោមឯងនឹងជពាក់គេរាល់ជាតិមិនដឹងកាលណាសងគេរួចទេនឹងហើយអញ្ចឹងបានថារឿងកម្មញោមណារឿងកម្មអញ្ចឹងបានយកមើលមនុស្សពោះធំអីពេលដែលមានអាត្មាឃើញប៉ិតទេណាឬថាញាតិញោមណាដែលមានផ្ទៃពោះអីអញ្ចឹងគេអត់ឲ្យសម្លាប់សត្វទេមែនទេញោមបើខ្លាចកូនហ្នឹងខ្លាចជីវិតសត្វទៅមកចងពៀជាមួយកូនអ្នកមានផ្ទៃពោះហ្នឹងបើអាហ្នឹងចាស់គាត់ប្រាប់អាត្មាអញ្ចឹងដល់ពេលអ្នកមានផ្ទៃពោះគេឈប់ឲ្យសម្លាប់ត្រីហ่าសម្លាប់មន់អាកទីគេឈប់ហើយខ្លាចជីវិតសត្វហ្នឹងចងពៀវរាមករឿងហ្នឹងយ៉ាងណាមិញបុណ្យរបស់ញាតិញោមដែលធ្វើក្នុងគ្រាឱកាសនេះអាត្មាថានឹងបានជាប្រយោជន៍ទៅការរំដោះទុក្ខសោករូបភ័យដល់ឪពុកលោកតាសូនហៈព្រមញាតិការដែលទាំង7សន្តានដែលបាក់បែកចែកឋានទៅលោកខាងមុខនោះដោយកម្លាំងនៃសង្កតាតេកណានុពទានដែលធ្វើទានចំពោះព្រះសង្ឃព្រមទាំងលោកអ្នកមានសិលផ្សេងជាគរាវាសក្តីនេះនឹងបានជាបច្ច័យនាំរំដោះទុក្ខសោកនៅក្នុងនរកប្រែតអសុរកាយដេរិឆានជាពំខានបើឲ្យម្យ៉ាងទៀតសូមឲ្យបានជាប្រយោជន៍ទៅដល់ក្រុមគ្រួសារកូនចៅដែលបានលះបង់ទ្រព្យសម្បត្តិធនធានយ៉ាងសម្បើមច្រើនក្នុងរយៈពេល7ថ្ងៃនេះសូមឲ្យក្រុមគ្រួសារកូនចៅរបស់ញាតិញោមដែលខំធ្វើទាំងប្រមាណអ្នកណាឲ្យបានសេចក្តីសុខសេចក្តីចម្រើនទាំងអស់គ្នាហើយធ្វើទានដោយការផ្ចិតផ្ចង់ចំពោះព្រះសង្ឃអង្គសាវៈដោយសេចក្តីជ្រះថ្លាណាដោយចេតនាសម្បទាព្រមទៅដោយចេតនាមានពុព្វចេតនាមញ្ញាចេតនាអបរៈបរៈចេតនា
ក៏មុនធ្វើក៏សប្បាយកំពុងធ្វើនឹងក៏រីករាយធ្វើរួចហើយនឹងក៏សប្បាយចិត្តថាអាត្មាអញបានបំពេញភារកិច្ចជាកូនល្អមួយរូបហើយអញ្ចឹងបុណ្យកុសលនេះអូមឲ្យបានដល់លោកឪពុករបស់អាត្មាអញណាញាតិយងគិតអញ្ចឹងបាទថាញោមបានបំពេញកតបកិច្ចជាកូនល្អហើយណាកុំគិតអីផ្សេងទៀតណាបើឲ្យតាំងចិត្តដោយសេចក្តីគោរពឲ្យមានសទ្ធាជ្រះថ្លាយ៉ាងមុតមមជឿជាក់បុណ្យនេះនឹងបានជាបច្ច័យក្នុងជាតិនេះនឹងជាតិកមុខជាតិនេះគឺថាធ្វើឲ្យញាតិមិត្តចិត្តខាងគេរិះគន់យើងអត់បានទេណែឃើញណាជាអានិសង្សបុណ្យណាគេអរិះគន់យើងទេគេមានតែសរសើរយើងថាកូនល្អមាតាល្អកូនប្រុសស្រីកូនប្រសាកូនបង្កើតល្អចំណាយនឹងដាំពូជទៅដល់ឋានមនុស្សទេវតានិងព្រះនិព្វានរួចផុតទុក្ខសោករូបភ័យទាំងអស់គ្នាប៉ុណ្ណាសូមអនុមោទនាតាណា44នាទីរឿងយូរដែរណាយូរម៉ាស់បើអញ្ចឹងបានរឿងការេការោការេការោមើលតែម៉ោងអីទេបើដល់ពេលវេលាបញ្ចប់ហើយអាត្មាក៏វាហត់ហើយដែរអញ្ចឹងញាតិញោមស្រាប់បានខ្លះទេញោមបើហើយអាចយល់ខ្លះទេបាទសាធុបាទអញ្ចឹងអាត្មាតើបានជាប្រយោជន៍ទេចូលកាលលើសាច់ធោនិយាយអញ្ចឹងទៅញាតិញោមអត់ចាំតែនិយាយរឿងហើយចាំតែវាហើយចាំនិយាយគេអារឿងជាពាក់លុយគេបាទទាំងកមកបាទបាទអញ្ចឹងប៉ុណ្ណឹងទៅចាស់បាទវធទេសនាដែលសំដែងដោយអង្គខ្ញុំកណាអាត្មាភាពសូមប្រម៉ែប្រមោបុណ្យកុសលនេះជូនដល់លោកតាសួនហៈព្រមទាំងញាតិការរបស់ញាតិញោមផងឲ្យបានរួចផុតទុក្ខសោកហើយលោកតាលោកយាយទាំងអស់ប្រកាសណាគមចាស់គប់ព្រះអង្គសូមជួនពរជួនជ័យញាតិញោមមកជួបតែសេចក្តីសុខសេចក្តីចម្រើនជាតិមុខជាតិក្រោយសូមឲ្យបានរួចផុតទុក្ខសោករូបភ័យទាំងអស់គ្នាប៉ុណ្ណាអាយ៉ាងសង្កពេទេនៅសមត្តាបធរទេសនាដែលសម្ដែងដល់អង្គខ្ញុំកណាអាត្មាភាពក៏សន្លំមកចប់តែប៉ុនេះឯងអេវ៉ាំងតា